នេះជា feedback របស់ customer ខ្ញុំដែលគាត់មកជួលវគ្គ tournament mode ខ្ញុំលេងហើយគាត់ឲ្យ feedback មកវិញអញ្ចឹងណាគាត់ថាថាធួមួយថ្ងៃអែមចាំអារម្មណ៍ល្អចាំបាយលេងទៀតអញ្ចឹងណាតែបើទៅមានច្រើនយ៉ាងទេណាគ្នាដែលគាត់លេងធួនឹងហើយគាត់ឲ្យ feedback មកវិញគាត់ថាលេងទៅសប្បាយលេងលេងទៅជក់ចិត្តលេងហើយចង់លេងទៀតអញ្ចឹងណាដោយសារតែក្នុងវគ្គ tournament mode ហ្នឹងគឺគ្នាយើងអាចលេងបានគ្រប់ hero គ្រប់ skin ដោយ free free ហ្មងអញ្ចឹងមិនថា skin មកពីកន្លោះកលៀតណារបៀប skin collab anime skin ជា sword ធំធំ skin legend ឬមកក៏ skin limited មកពីណាក៏ដោយក៏គ្នាយើងអាចលេងបានដែរហើយជាពិសេសថ្ងៃ18ហ្នឹងគឺ skin fat cat ចេញមកអញ្ចឹងគ្នាយើងអាចតេស្តមុនបានអញ្ចឹងណានិយាយទៅវគ្គ tournament mode ហ្នឹងគឺតម្លៃគួរសមទេក្នុងមួយវគ្គខ្ញុំគិតតែ2ដុល្លារទេហើយបើសិនអ្នកគ្នាលេងច្រើនវគ្គគឺខ្ញុំបញ្ចុះតម្លៃតាមនោះទៀតអញ្ចឹងណាបើគ្នាយើងលេងគ្នាច្រើននេះ10នាក់អីអ្នកគ្នាចែកលុយគ្នាទៅគឺម្នាក់តាម800លុយខ្មែរទេគឺថោកខ្លាំងមែនតើហើយវិធីនៅក្នុងការចូលលេងវគ្គហ្នឹងគឺអត់សាំញ៉ាំអីច្រើនទេគ្រាន់តែគ្នាយើងធ្វើការជួលខ្ញុំហើយគឺយើងទម្លាក់ idea ខ្ញុំមកខ្ញុំនឹងធ្វើការ add friend ទៅគ្នាយើងអញ្ចឹងណាហើយបន្ទាប់ខ្ញុំ add ហើយខ្ញុំនឹង invite គ្នាយើងចូលមកលេងវគ្គហ្នឹងហើយហើយនៅពេលណាដែលយើងចូលមកដល់ lobby ភ្លាមនៅពេលណាយើងហៅគ្នាគ្រប់ហើយអ្នកគ្នាគ្រាន់តែចុច ready មកខ្ញុំ start game ឲ្យគ្នាយើងលេងហើយដោយក្នុងមួយវគ្គមួយវគ្គគឺគ្នាយើងអាចលេងបានដល់តែគ្នា10នាក់ណោះណាអ្នកគ្នាចង់លេងម្នាក់ឯងក៏បានលេង2ស្មើក៏បាន3ស្មើក៏បានឬមួយក៏លេង5ស្មើក៏បានដែរនិយាយទៅ2ដុល្លារហ្នឹងគឺអាចលេងបានគ្រប់ទម្រង់ហ្មងទៅអានេះគឺអាស្រ័យទៅលើគ្នាយើងទេអញ្ចឹងណាហើយវគ្គ tournament mode ហ្នឹងមិនមែនលេងបានតែស្បាយស្បាយណាគឺយើងអាចលេងវាយ scrim គ្នាទៅវិញទៅមកបែប 5v5 បែប best of 3 best of 5អញ្ចឹងទៅណាគឺអ្នកគ្នាអាចជួលតាមហ្នឹងទៅហើយបើសិនអ្នកគ្នាចង់លេងវាយគ្នាអញ្ចឹងទេអ្នកគ្នាអាចចូលលេងជា team ដើម្បីចូលទៅថតជាវីដេអូផុសក្នុង TikTok ក៏បានដែរអ្នកគ្នាធ្លាប់ឃើញវីដេអូ 3D ដែលគេធ្វើបែប preset align motion ទៅទៅផុសនៅ TikTok អីហ្នឹងអ្នកគ្នាមើលកាមេរ៉ាពីចំហៀងចំហៀងហ្នឹងអ្នកគ្នាហ្នឹងហើយអាហ្នឹងគឺជាវគ្គ tournament mode ហ្នឹងឯងនៅពេលណាដែលគ្នាយើងលេងហើយហើយគ្នាយើងចូលទៅ replay ទៅគឺវានឹងមានអា function អាចឲ្យយើងចុចចុចមើលពីចំហៀងពីលើពីឆ្វេងពីស្ដាំបានហើយគឺវាមាន4 mode ផ្សេងគ្នាអញ្ចឹងណានិយាយទៅបើសិនជាគ្នាយើងបានលេងវគ្គហ្នឹងម្ដងដឹងតែញ៉ាំចង់លេងទៀតហ្មងដូចជាម៉ូខ្ញុំអីគាត់លេងតែម្ដងគឺញ៉ាំលេងចង់រាល់ថ្ងៃអ្នកគ្នាឲ្យតែថាដល់ម៉ោងយប់ឡើងភ្លាមដឹងតែគាត់កក់ម៉ោងទុកមុនហើយហើយខ្ញុំប្រាប់មួយទៀតអ្នកគ្នាបើសិនជាអ្នកគ្នាចង់លេងវគ្គហ្នឹងក៏អ្នកគ្នាchat មកកក់ខ្ញុំមុនមកសរុបខ្ញុំទុកម៉ោងឲ្យអ្នកគ្នាលេងអញ្ចឹងណាដោយសារតែពេលខ្លះគឺជាន់ម៉ោងគ្នាអញ្ចឹងលេងអត់កើតទេហើយពីច្រើនគឺគាត់លេងពេលយប់ប៉ុន្តែខ្ញុំrecommend អ្នកគ្នាលេងពេលព្រឹកឬពេលថ្ងៃទៅគឺតនេច្រើនខ្លាំងមែនតើបើពេលយប់វិញគឺមមាញឹកដោយសារតែគ្នាយើងតនេទៅពេលយប់ណាអ្នកគ្នាហើយបើគ្នាចង់លេងអីអ្នកគ្នាអាចតាក់ទងមក Telegram ខ្ញុំបានដែលមានឈ្មោះថា Nevercry TikTok ណាអ្នកគ្នាអាច search ពាក្យថា Nevercry TikTok នៅលើ Telegram ទៅនេះដូចអីដែលខ្ញុំបានបង្ហាញលើអេក្រង់នេះអ្នកគ្នានឹងឃើញ Telegram របស់ខ្ញុំហើយហើយមួយទៀតបើសិនគ្នាយើងអត់ចង់ញ៉ៃច្រើនទេអ្នកគ្នាអាចចូលតាម link ដែលខ្ញុំបានតម្លាក់នៅក្នុង comment ខាងក្រោមបានអ្នកគ្នាចុចចូល link ហ្នឹងទៅហើយ chat មកខ្ញុំមកអញ្ចឹងគ្នាយើងអាចចូលលេងវគ្គ tournament mode នឹងបានហើយនឹងហើយវីដេអូរបស់យើងថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរបើសិនគ្នាយើងមានតម្រូវការចង់ដាក់ QQ ក្នុងបាចិនអីអ្នកគ្នាអាចដាក់តាម Crybe Store បានហើយវីដេអូរបស់យើងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេអរគុណគ្នាយើងដែលបានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់។